សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទវីដេអូនេះគឺវីដេអូរៀនសារឡើងវិញបាទអញ្ចឹងរៀនសារឡើងវិញអំពីព្យញ្ជនៈពួកអនិងពួកអបាទអញ្ចឹងមេរៀនរៀនសារឡើងវិញរំលឹកអំពីព្យញ្ជនៈពួកអនឹងពួកអបាទកាលណាពួកអគឺផ្សំជាមួយស្រៈមិនដូរសំឡេងទេតែបើពួកអគឺវាផ្សំជាមួយស្រៈស្រៈត្រូវបដូរសំឡេងបាទអញ្ចឹងរៀនសារឡើងវិញព្យញ្ជនៈពួកអនិងពួកអបាទតោះអញ្ចឹងចាប់ផ្ដើមអានជាមួយលោកគ្រូទាំងអស់គ្នាកាកអាកាខោខអោខោកោកោអោកោខុំខោអ៊ុំខុំងុំងើអ៊ុំងុំចៅចអៅចៅឆេះឆអេះឆេះជួមជើអំជួមប្រជើវាជាព្យញ្ជនៈពួកអើឈើឈើអើឈើញីញើអ៊ីញីដំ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 ដដគឺជួយជំនះសូសំឡេងពួកអអញ្ចឹងស្រៈអត់បដូរសំឡេងទេដអំដំថាថអាថាដុំដអំដុំធីធើអ៊ីធីណឺណអឺណឺតោតអោតោថោថអូថោទីតោអ៊ីទីធំធើអ៊ុំធំនំណអ៊ុំនំ3បអី3បោះបអោះបោះផេះផអេះផេះពោះបអ៊ូពោះបអ៊ូពោះផេផអេផេមីមអ៊ីមីយំយអ៊ុំយំរៃរអីរៃលីលអ៊ីលីវែវអេវែសៃសអីសៃហាហអាហាឡូឡអូឡូអេសអអេសអេសកៅអីក
កអៅកៅអអីអីកៅអីកាងារកអាកានឹងរកាងើអៀងារនឹងរងារកាងារកោញីកោអូកោញោអ៊ីញីកោញីសៃហាសអីសៃហអាហាសៃហាដំបៅងាដអំដំបអៅបៅងើអៀងាដំបៅងាពពែញីពពអែពែញើអ៊ីញីពពែញីមេអំបៅហើម៉ូអេមេអអំអំបអៅបៅហអើហើនឹងរហើមេអំបៅហើតាភុំបីចៅតអាតាភោអ៊ំភុំបអីបីចអៅចៅតាភុំបីចៅនារីឈឺពោះណូអ៊ីនីរអ៊ីរីឈើអ៊ឺឈឺពអ៊ូពោះនារីឈឺពោះបាទអញ្ចឹងនៅក្នុងមេរៀនសារៀនសាឡើងវិញនេះគឺយើងមានលំហាត់2ណាបាទនេះលំហាត់ទី1លំហាត់ទី1គេបញ្ជាយើងចូលសរសេរបំពេញព្យួនជនៈចុងគេឲ្យយើងសរសេរបំពេញព្យួនជនៈក្នុងចន្លោះឲ្យត្រូវតាមលំដាប់បាទអញ្ចឹងគេបញ្ជាយើងចូលសរសេរបំពេញព្យួនជនៈក្នុងចន្លោះឲ្យត្រូវតាមលំដាប់អញ្ចឹងឲ្យត្រូវតាមលំដាប់លំដោយអញ្ចឹងយើងមើលមកព្យួនជនៈយើងគឺមានកចង់លំដាប់លំដោយវាបន្ទាប់ពីកមកខបាទអញ្ចឹងដល់ពេលបន្ទាប់ពីខមកលំដាប់លំដោយវាបន្ទាប់ពីខមកគឺកអញ្ចឹងយើងបំពេញអក្សរកមកកន្លែងហ្នឹងបាទនេះកបាទអញ្ចឹងបន្ទាប់ពីកមកលំដាប់លំដោយវាទៀតគឺខបន្ទាប់ពីខមកលំដាប់លំដោយវាទៀតគឺងតពីងើមកលំដាប់លំដោយវាគឺចបាទចឆជើលំដាប់លំដោយបន្ទាប់ពីជើមកគឺឈើបន្ទាប់ពីឈើមកញើញើហើយដដលំដាប់លំដោយបន្ទាប់ពីដគឺអីគឺថបាទអញ្ចឹងលំដាប់លំដោយបន្ទាប់ពីថទៀតគឺដដហើយថថហើយទៀតតបលំដាប់លំដោយបន្ទាប់ពីធើគឺណណហើយតថតបពីធនេះមកថយទៀត
តោបាទណាតោថោណោណោបន្ទាប់ពីលំណោមកលំដាប់លំដោយរបស់វាបន្ទាប់លំដាប់លំដោយបន្ទាប់ពីណោមកអីបបហើយផលំដាប់លំដោយបន្ទាប់ពីផមកគឺពពហើយផម៉ោយោលំដាប់លំដោយបន្ទាប់ពីយោមកទៀតគឺរោចឹងយើងបំពេញអក្សររោរោហើយលោលោហើយលំដាប់លំដោយបន្ទាប់ទៀតគឺវោវោហើយសហឡអចឹងកន្លែងនេះឡបាទមកពេញឡបាទណាបាទចឹងយើងធ្វើលំហាត់បំពេញព្យញ្ជនៈក្នុងចន្លោះឲ្យត្រូវតាមលំដាប់លំដោយរួចហើយលំហាត់ទី1ឥឡូវយើងចូលដល់លំហាត់ទី2បាទលំហាត់ទី2គេបញ្ជាយើងសរសេរអក្សរផ្ចង់អំពីព្យញ្ជនៈតើបាទអញ្ចឹងរាល់ការព្យញ្ជនៈរាល់ការសរសេរអក្សរផ្ចង់គឺយើងត្រូវតែបែងក្រឡាបែបហ្នឹងគឺក្រឡាបឈរនេះគឺយើងគូស16កឡាមកតបមកក្រឡាផ្ដេកនេះយើងគូស6កឡាមកតបមកយើងគូសក្រឡាខ្វែងបិឆិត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 នេះមកតបមកយើងទៅសេអក្សរផ្ចង់ដែលគេបញ្ជាយើងទៅសេគឺអក្សរផ្ចង់អក្សរតើអញ្ចឹងអក្សរជួរទី1អក្សរតើហ្នឹងគឺមានទំហំធំអពេញ 100% មកអពេញ 100% គឺពេញកលាជួរទី1គឺពេញកលាដល់ពេលជួរទី2គឺយើងអក្សរតើដូចគ្នាប៉ុន្តែយើងយកតែ 50% ទេជួរទី3គឺយើងយកតែពាក់កដាល50គឺ 25% បាទតោះអញ្ចឹងរាល់ការសរសេរអក្សរចង់គឺយើងសរសេរបែបហ្នឹងណាបែងក្រឡាវាអញ្ចឹងមកតោះអញ្ចឹងចាប់ផ្ដើមតើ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 អានេះជួរអក្សរតើជួរទី1ឥឡូវជួរបន្ទាប់ទៀតគឺទំហំតែ50បានហើយតើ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 មកជួរទី3គឺតោដូចគ្នាប៉ុន្តែទំហំតែពាក់កដាលនេះអាជួរទី2នេះជួរទី2 50ពាក់កដាល25តើតើបានបាទអញ្ចឹងមេរៀនរៀនសារឡើងវិញអំពីព្យញ្ជនៈពួកអនិងពួកអនេះក៏ដល់ទីបញ្ចប់ហើយហើយមុននឹងបញ្ចប់គឺយើងត្រូវអានម្ដងទៀតម្សាទៀតជាមួយលោកគ្រូម្ដងទៀតអានឡើងវិញម្ដងទៀតបាទណាតោះចាប់ផ្ដើមរៀនសារឡើងវិញព្យញ្ជនៈពួកអនិងពួកអកាខោខោកោកោខុំខុំងុំងុំចៅចៅឆេះឆេះជួមជួមឈើឈើញីញីដុំដុំថាថាដុំដុំធីធីណើណើតោតោថោថោទាទា
ទាធំធំនំនំបៃបៃបោះបោះផេះផេះពោះពោះផេះផេះមីមីយំយំរៃរៃលីលីវែវែសៃសៃហាហាឡូឡូអេអេកៅអីកាងាកូនីសៃហាដំបៅងាពពែញីមេអំបៅហើតាភុំបៃចៅនារីឈឺពោះបាទលំហាត់ទី1គឺយើងធ្វើដូចមិញដដែលដោយសារយើងរំលឹកឡើងវិញអានម្ដងទៀតអញ្ចឹងយើងធ្វើលំហាត់ម្ដងទៀតគឺធ្វើដូចលំនាំមិញដដែលបំពេញព្យញ្ជនៈអញ្ចឹងមកបាទបន្ទាប់មកលំហាត់ទី2គឺអក្សរផ្ចង់យើងគឺដូចគ្នាដដែលតតតបាទអញ្ចឹងវីដេអូមេរៀនរៀនសារឡើងវិញអំពីព្យញ្ជនៈពួកអនិងពួកអូនេះក៏ដល់ទីបញ្ចប់ហើយហើយអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់បាទសូមអរគុណ